ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើទឹកកាពិដែលយើងអាចយកទៅញ៉ាំជាមួយនឹងម្ជូរគ្រប់ប្រភេទចា៎នេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើទឹកកាពិនេះចំណែកឯផ្លែឈើវិញគឺបងប្អូនអាចបន្ថែមលើសពីផ្លែស្វាយហើយនិងផ្លែត្របែកបានឥឡូវនេះគឺយើងនាំគ្នាមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវយកខ្ទឹមក្រហមចំនួន5កំពឹសទៅលាងទឹកចេញឲ្យស្អាតរួចហើយយកវាមកហាន់ជាបន្ទះស្ដើងៗបែបនេះប្រសិនបើបងប្អូនចូលចិត្តពិសាខ្ទឹមក្រហមច្រើនគឺបងប្អូនអាចបន្ថែមលើសហ្នឹងក៏បានដែរបន្ទាប់មកគឺត្រូវយកបង្គាក្រៀមចំនួន3ស្លាបព្រាបាយទៅលាងទឹកចេញឲ្យស្អាតរួចហើយត្រូវយកវាមកចិញ្ច្រាំឲ្យវាម៉ត់បន្តិចចំពោះបង្គាក្រៀមគឺបងប្អូនអាចបែងចែកជា2ពាក់កណ្ដាលគឺត្រូវយកមកចិញ្ច្រាំឲ្យវាម៉ត់ហើយពាក់កណ្ដាលទៀតបងប្អូនអាចដាក់ទាំងមូលក៏បានដែរចានៅពេលនេះគឺយើងអាចចាប់ផ្ដើមយកវាមកចម្អិនបានហើយជាដំបូងគឺយើងត្រូវដាក់ស្ករត្នោតចំនួន150ក្រាមនឹងចូលទៅក្នុងកូនឆ្នាំងឲ្យហើយបន្ទាប់មកគឺយើងត្រូវបើកភ្លើងមធ្យមរួចហើយគឺត្រូវចាក់ទឹកត្រីចំនួន2ស្លាបព្រាបាយបន្ទាប់មកគឺត្រូវកូរស្ករត្នោតជាមួយនឹងទឹកត្រីនោះនៅលើភ្លើងឲ្យវាក្តៅបន្តិចសិនក្រោយមកគឺត្រូវដាក់ប៊ីចេងកន្លះស្លាបព្រាកាហ្វេរួចហើយគឺត្រូវកូរប៊ីចេងនោះឲ្យវារលាយបានល្អបន្ទាប់មកគឺត្រូវដាក់កាពិចំនួន1ស្លាបព្រាបាយហើយកូររហូតដល់កាពិនោះរលាយសព្វនៅក្នុងទឹកស្ករនោះនៅពេលដែលកាពិរលាយសព្វហើយពេលនេះគឺយើងអាចដាក់បង្គាក្រៀមដែលយើងបានចិញ្ច្រាំរួចនឹងចូលទៅឥឡូវនេះទឹកកាពិរបស់យើងគឺបានពុះម្ដងទៀតហើយដូច្នេះគឺបងប្អូនអាចបិទភ្លើងបាននៅពេលដែលបិទភ្លើងហើយភ្លាមគឺបងប្អូនត្រូវយកខ្ទឹមក្រហមដែលយើងបានហាន់ជាបន្ទះស្ដើងរួចនឹងចាក់ចូលទៅតែម្ដងរួចហើយគឺត្រូវកូរខ្ទឹមក្រហមជាមួយនឹងទឹកកាពិនោះឲ្យចូលគ្នាបានសព្វល្អវាជាការស្រេចនៅពេលនេះទឹកកាពិរបស់យើងគឺធ្វើបានរួចរាល់ហើយមើលទៅគួរឲ្យចង់ញ៉ាំមែនទែនចំពោះបងប្អូនដែលចូលចិត្តពិសាហឹរគឺបងប្អូនអាចបន្ថែមនៅម្ទេសបានទឹកកាពិគឺត្រូវតែផ្អែមផងប្រៃផងទើបមានរសជាតិឆ្ងាញ់ល្អចាអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាចសរសេរជា comment នៅខាងក្រោមវីដេអូបានជាចុងក្រោយក៏សូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Soma Fun និង Facebook Page ទាំងពីរផងដែរនឹងចាំជួបគ្នានៅក្នុងវីដេអូបន្តទៀតអរគុណជម្រាបលា